បាទអញ្ញាតគ្រប់ជួរប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ខ្មែរ New Delhi ទៀតហើយបាទសម្លឹកនៅអត្ថបទដ៏ស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលបទទី1ដឹងមូលហេតុហើយសាសាឡាបឋមសិក្សាមួយរូបដែលហ៊ានធ្វើទង្វើបែបនេះជាច្រើនដងដាក់គ្រូបង្រៀនបាទប្រិមិត្តបានដឹងហើយឃើញថាប្អូនប្រុសជាកូនសិស្សមួយរូបដែលល្បីនៅលើបណ្ដាញសង្គមករណីបាទខឹងលោកគ្រូស្ដីបន្ទោសថាឲ្យបែរជាសម្លុតលោកគ្រូនឹងយកជើងបាទទៅធាក់នឹងតក់ហើយម្ដាយនោះបានមកស្ទាបក្បាលក៏ដូចជាណែនាំកូនណាតែយ៉ាងណាត្រូវបានសមត្ថកិច្ចហៅមកសាកសួរក៏ដូចជាអប់រំហើយហេតុអីបានជាមិនស្ដាប់បង្គាប់គ្រូបង្រៀនបែបនេះបាទរហូតដល់ចង់ប្រើអំពើហិង្សាបាទតើមូលហេតុអីទៅបាទចឹងប្រិមិត្តយើងមកតាមដានលម្អិតដូចតទៅខេត្តកំពង់ឆ្នាំងក្រោយទៅរឿងសិស្សយកជើងធាក់តក់គ្រូហើយប្រើអិរិយាបថចង់វាយលោកគ្រូនៅសាលាបឋមសិក្សាភូមិថ្មីស្ថិតនៅក្នុងឃុំកំពង់អូស្ត្រាលីស្រុកជលគិរីនៅព្រឹកថ្ងៃទី13ខែសីហាឆ្នាំ2024កាលៃអប់រំយុវជននិងកីឡាស្រុកជលគិរីសហការជាមួយនឹងអាជ្ញាធរភូមិឃុំមេត្តាបៃតងរួមនឹងសិស្សវីសុវណ្ណដែលបានប្រើអិរិយាបថមិនសមរម្យមកលើគ្រូបង្រៀនបានប្រជុំដើម្បីស្វែងរកដំណោះស្រាយពីមូលហេតុដែលឲ្យកើតមានទំនាស់បែបនេះគូរំលឹកថាសិស្សដែលធាក់តក់គ្រូហើយសម្ដែងអិរិយាបថចង់វាយគ្រូទៀតកំពុងតែផ្ទុះការភ្ញាក់ផ្អើលលើបណ្ដាញសង្គមបើតាមការរាយការណ៍របស់នាយកសាលាបឋមសិក្សាភូមិថ្មីបានបញ្ជាក់ថាសិស្សឈ្មោះថាវូសវូអាយុ13ឆ្នាំសិស្សថ្នាក់ទី6បានប្រព្រឹត្តកំហុសឆ្គងចំនួន3លើកមកហើយនៅក្នុងថ្នាក់ព្រោះតែខឹងលោកគ្រូដាក់កិច្ចការផ្ទះឲ្យធ្វើតែមិនធ្វើនិងខឹងបានពិន្ទុតិចពេលសរសេរតាមអានតាមរបាយការណ៍របស់លោកគ្រូនាយកបានបញ្ជាក់ថាលើកទី1នៅថ្ងៃទី25ខែឧសភាឆ្នាំ2024ផ្ដើមចេញពីការធ្វើកិច្ចការផ្ទះដោយគ្រូបានដាក់កិច្ចការផ្ទះឲ្យសិស្សយកទៅធ្វើនៅផ្ទះហើយសិស្សឈ្មោះវូសវូមិនបានធ្វើនោះទេលុះដល់ពេលគ្រូឲ្យសិស្សយកកិច្ចការមកដាក់ដើម្បីកែដាក់ពិន្ទុឲ្យសិស្សបែរជាសិស្សខាងលើចោទគ្រូថាបានគាបសង្កត់ហើយគាត់ក៏បានវាយតក់គ្រូនៅចំពោះមុខតែម្ដងក្រោយមកក៏មានការសម្របសម្រួលរវាងមេដាសិស្សជាមួយនឹងនាយកនិងគ្រូទៅស្ងប់ស្ងាត់ទៅវិញរហូតមកដល់ថ្ងៃទី9ខែសីហាឆ្នាំ2024គ្រូបានឲ្យសិស្សសរសេរតាមអានដាក់ពាក្យចំនួន10ពាក្យនិងកំណត់មួយពាក្យបានពិន្ទុហើយគាត់ជាសិស្សបានសរសេរបាន7ពាក្យបាន7ពិន្ទុលុះគ្រូចែកសញ្ញាកិច្ចការផ្ទះជូនដល់សិស្សវិញបែរជាមិនពេញចិត្តនឹងពិន្ទុរបស់ខ្លួនហើយបានបោកសភុនៅលើតុនឹងបានដើរចេញទៅផ្ទះដោយមិនគោរពលោកគ្រូនៅថ្ងៃកើតហេតុនៅថ្ងៃទី12ខែសីហាឆ្នាំ2024វេលាម៉ោង 1:10 រសៀលពេលគ្រូអញ្ជើញម្ដាយរបស់គាត់មកអប់រំណែនាំសម្រាប់តែសិស្សខាងលើបានបោកសិភុនិងយកកាតាបចោលលើក្តារខៀនលុះពេលគ្រូហៅមកខាងមុខគាត់បើជារត់មកធាក់តក់គ្រូរួចសម្ដែងអិរិយាបថចង់ប្រើហិង្សាមកលើគ្រូថែមទៀតនៅព្រឹកថ្ងៃទី13ខែសីហាដដែលនោះកិច្ចប្រជុំរកដំណោះស្រាយសិស្សឈ្មោះសុវណ្ណបានទទួលស្គាល់កំហុសរបស់ខ្លួនដោយព្រមធ្វើកិច្ចសន្យាបញ្ឈប់សកម្មភាពទាំងនេះក៏ដូចជាឪពុកម្ដាយសិស្សរូបនោះក៏បានធានាផងកិច្ចប្រជុំនឹងត្រូវបានបញ្ចប់លោកសូរដ្ឋានាយកសាលាបឋមសិក្សាភូមិថ្មីបានបញ្ជាក់ថាសិស្សខាងលើមានអាយុ13ឆ្នាំរៀនថ្នាក់ទី6កមានបងប្អូន2នាក់អូនស្រីរៀនថ្នាក់ទី1នៅសាលាជាមួយគ្នាបច្ចុប្បន្នប្អូនប្រុសខាងលើរស់នៅភូមិថ្មីឃុំកំពង់អូស្រុកជលគិរីជាមួយនឹងម្ដាយជាស្ត្រីមេម៉ាយលោកនាយកសាលាបានបញ្ជាក់ថាការដើមឡើយប្អូនប្រុសខាងលើជាសិស្សល្អពុំដែលមានប្រើអំពើហិង្សាអ្វីនោះទេប៉ុន្តែចាប់តាំងពីឪពុកម្ដាយឡើងលះគ្នាមកសិស្សនោះមានសភាពមួម៉ៅច្រើន
ដឹករឿងបានកើតឡើងកាលពីថ្ងៃទី9ខែសីហាដែលសិស្សរូបនោះសរសេរតាមអានបាន7បន្ទុកព្រោះគាត់ធ្វើបាន7ពាក្យក៏បានបោកសៀវភៅហើយដើរចេញទៅផ្ទះមុនម៉ោងថ្ងៃនោះលោកគ្រូក៏ដូចជានាយកសាលាទៅរងចាំដល់ថ្ងៃទី12ខែសីហាដើម្បីហៅម្ដាយឲ្យមកជួបក៏កើតរឿងបែបនេះលោកសឹមព្រឹមប្រធានមន្ទីរអប់រំយុវជននិងកីឡាខេត្តកំពង់ឆ្នាំងបានឲ្យដឹងថាមិនមានការដូរថ្នាក់រៀននោះទេព្រោះសាលាបឋមសិក្សាថ្នាក់ទី6មានតែមួយថ្នាក់តែប៉ុណ្ណោះបាទប្រិមិត្តនេះគឺតកតើនឹងករណីកូនសិស្សធាក់តក់លោកគ្រូគឺដើមហេតុដោយសារតែមិនពេញចិត្តដែរនឹងការដាក់ពិន្ទុការធ្វើកិច្ចការផ្ទះហើយណាមួយឮថាប្អូនប្រុសមានចរិតបាមោម៉ៅក្តៅក្រហាយនៅខ្វះភាពកក់ក្តៅអញ្ចឹងណាបាទតាំងពីឪពុកម្ដាយបែកបាក់គ្នាបាទនៅជាមួយម្ដាយអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីមួយនេះ